សួស្តីលោកនាងមនស្សនាវិជ្ជាខ្មែរពិភពលោកជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទមេបន្ទាសូមជូនកម្មវិធីផ្សាយរបស់វិជ្ជាខ្មែរពិភពលោកសម្រាប់ថ្ងៃច័ន្ទ9កើតខែផល្គុនឆ្នាំវកអត្តសកពុទ្ធសករាជ2560ត្រូវនៅថ្ងៃទី6ខែមីនាគ្រិស្តសករាជ2017លោកនាងអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំថ្ងៃនេះលោកនាងនឹងបានស្ដាប់បទយោការបស់កញ្ញាសវណ្ណភូមិស្តីពីការលំបាករបស់និស្សិតដែលមកបន្តការសិក្សាមហាវិទ្យាល័យនៅទីក្រុងភ្នំពេញបន្តពីបានប្រឡងជាប់ថ្នាក់ទី12នាទីនេតានស្រីហេតាបតេរបស់ព្រះគ្រូប៉ាងខាត់រៀបរៀងដោយលោកសានសវិតនាទីតន្ត្រីប្រចាំថ្ងៃតាមដោយនាទីខ្មែរអេក្រោកឡើងរៀបរៀងដោយលោកជាតិហងសារួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនាទីពីនេះពីនោះរៀបរៀងដោយលោកសានសវិតបាននិស្សិតដែលបានប្រឡងជាប់មធ្យមសិក្សាទុតិយភូមិនៅទូទាំងប្រទេសក្នុងមួយឆ្នាំមួយឆ្នាំរាប់ម៉ឺននាក់ហើយពួកគេនៅពេលប្រឡងជាប់ឬធ្លាក់យ៉ាងណាក៏ដោយតែងតែធ្វើដំណើរមកកាន់ទីក្រុងភ្នំពេញដើម្បីបន្តការសិក្សានិងរៀនជំនាញផ្សេងៗដើម្បីជាទុនរបស់ពួកគេនាពេលអនាគតតែខ្លះដោយសារគ្រួសារមានជីវភាពធូរធារពួកគេបានចូលសិក្សានៅសាលាឯកជនដែលមានតម្លៃខ្ពស់និងរកទីស្នាក់អាស្រ័យដោយជួលផ្ទះទៅតាមធនធានរបស់ពួកគេផ្ទុយពីយុវជនក្រីក្រដែលរស់នៅក្នុងគ្រួសារពុំមានជីវភាពធូរធារពួកគេបានបង្ខំចិត្តមកបន្តការសិក្សានៅទីក្រុងភ្នំពេញដោយស្វែងរកនៅជំរកណាដែលមិនមានការបង់ប្រាក់ទាំងការហូបចុកនិងស្នាក់នៅរីឯការសិក្សាពួកគេបានប្រឡងជាប់អាហារូបករណ៍សាលារដ្ឋបច្ចុប្បន្ននិស្សិតក្រីក្រមកពីខេត្តរតនគិរីពួកគេក៏មិនខុសពីនិស្សិតក្រីក្រមកពីតាមខេត្តដទៃទៀតដែរគឺបានមកបន្តការសិក្សានៅតាមមហាវិទ្យាល័យនានាក្នុងទីក្រុងភ្នំពេញហើយក៏បានស្នាក់នៅក្នុងសមាគមមួយដែលមានឈ្មោះថាសមាគមនិស្សិតក្រីក្រខេត្តរតនគិរីបាទដោយសារតែនិស្សិតក្រីក្រកាន់តែកើនឡើងទីស្នាក់អាស្រ័យក៏មានការទូចង្អៀតពេលនេះសមាគមមានគម្រោងចង់សង់អគារបន្ថែមដើម្បីជួយសម្រួលដល់ការស្នាក់នៅរបស់និស្សិតបាទសូមអញ្ជើញស្ដាប់កញ្ញាសវណ្ណភូមិរីកាឬនេះដូចតទៅបាទជាលោកអ្នកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីខេត្តឧត្តរមានជ័យជាខេត្តមួយបង្កើតឡើងនៅឆ្នាំ1964តាមព្រះរាជក្រមលេខ194បកចុះថ្ងៃទី12ខែកក្កដាឆ្នាំ1964នៅក្នុងរបបសង្គមរាស្ត្រនិយមដែលគ្រប់គ្រងដោយព្រះបាទសម្ដេចនរោត្តមសីហនុនៅឆ្នាំ1970ព្រោះតែប្រទេសចាប់ផ្ដើមធ្លាក់ចុះដោយសារសង្គ្រាមរចនាសម្ព័ន្ធរដ្ឋបាលបានត្រូវលើកទីតាំងដាក់នៅខេត្តសៀមរាបវិញក្រោយឆ្នាំ1995ខេត្តនេះបានត្រូវបង្កើតឡើងសាជាថ្មីដោយផ្ដាច់ពីខេត្តសៀមរាបរហូតដល់ឆ្នាំ1999ទើបក្រសួងមហាផ្ទៃបានប្រកាសដាក់ឲ្យដំណើរការជាផ្លូវការចេញជារូបរាងដោយគ្រប់ហេដ្ឋារចនាសម្ព័ន្ធនៅក្នុងខេត្តនោះខេត្តឧត្តរមានជ័យស្ថិតនៅប៉ែកខាងជើងឈៀងខាងលិចនៃប្រទេសកម្ពុជាខាងជើងជាប់នឹងប្រទេសថៃគឺខេត្តបូរីរំខេត្តសុរិននិងខេត្តស៊ីសាកេតដែលព្រំប្រទល់ដែលមានប្រវែងប្រមាណជាជាង200គីឡូម៉ែត្រអតីតជាខេត្តរបស់អាណាចក្រខ្មែរខាងត្បូងជាប់នឹងខេត្តសៀមរាបខាងកើតជាប់នឹងខេត្តព្រះវិហារនិងខាងលិចជាប់នឹងខេត្តបន្ទាយមានជ័យខេត្តឧត្តរមានជ័យមានទំហំសរុបប្រមាណជា6158គីឡូម៉ែត្រការ៉េនិងមានចម្ងាយផ្លូវ439គីឡូម៉ែត្រពីទីក្រុងភ្នំពេញដែលមានស្រុកចំនួន5គឺស្រុកអន្លង់វែងស្រុកបន្ទាយអំពិលស្រុកចុងកាលក្រុងសំរោងនិងស្រុកត្រពាំងប្រាសាទសម្រាប់ផ្ទៃដីមួយផ្នែកគឺស្ថិតនៅតាមបណ្ដោយជួរភ្នំដងរែកក្រោយរបបកម្ពុជាប្រជាធិបតេយ្យបើទោះជាសង្គ្រាមបានស្ងប់ស្ងាត់បន្តិចក៏ពិតមែនក៏ប៉ុន្តែខេត្តឧត្តរមានជ័យនៅតែជាតំបន់សប្រឈមមុខដាក់គ្នារវាងរដ្ឋាភិបាលក្រុងភ្នំពេញដែលស្ថិតក្រោមឥទ្ធិពលនៃប្រទេសវៀតណាមជាមួយនឹងក្រុមចលនាតស៊ូខ្មែរបើទោះជាក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលមានម្ចាស់ហត្ថលេខីចំនួន18ប្រទេសក្នុងនោះក៏មានមហាអំណាចទាំង5បានចូលខ្លួនដើម្បីដោះស្រាយបញ្ចប់ជម្លោះរវាងខ្មែរត្រីភាគីយ៉ាងណាក្តីក៏ខេត្តនេះនៅតែជាខេត្តមួយដែលប្រឈមមុខដាក់គ្នារវាងខ្មែរនិងខ្មែរមិនតែប៉ុណ្ណោះជារឿយៗក្នុងគ្រាជម្លោះប្រាសាទព្រះវិហាររវាងប្រទេសកម្ពុជាជាមួយនឹងប្រទេសថៃខេត្តឧត្តរមានជ័យក៏ខ្លាចជាទីតាំងនៃជម្លោះនោះផងដែរបច្ចុប្បន្នបើទោះជាសង្គ្រាមបានត្រូវបញ្ចប់យ៉ាងណាក្តីក៏ផ្ទៃដីមួយភាគធំនៃខេត្តនេះនៅតែមានក្របមិនទាន់ផ្ទុះនៅឡើយហើយក៏បានបង្កឲ្យមានគ្រោះថ្នាក់
ជាបន្តបន្ទាប់ចំពោះប្រជាពលរដ្ឋដែលបានប្រកបរបរកសិកម្មនិងអាស្រ័យផលធនធានធម្មជាតិទីដីប្រមាណជា 98% ខេត្តឧដុង្គមានជ័យសម្បូរធនធានធម្មជាតិមិនខុសពីខេត្តដតីឡើយដែលមានព្រៃឈើរ៉ែរ៉ែធ្យូងថ្មរ៉ែមាសថ្មកំបោរនិងសំណសត្វព្រៃជាដើមក៏ប៉ុន្តែបច្ចុប្បន្នធនធានធម្មជាតិទាំងនេះត្រូវបានរងការបំផ្លិចបំផ្លាញពីសំណាក់ការវិនិយោគរបស់រដ្ឋាភិបាលដែលផ្ដាល់ដីសម្បត្តិសេដ្ឋកិច្ចទៅឲ្យក្រុមហ៊ុនឯកជនដែលមានឥទ្ធិពលក៏ដូចជាក្រុមហ៊ុនដែលមកពីបរទេសផងដែរ ខេត្តឧដុង្គមានជ័យក៏មានប្រាសាទបុរាណរបស់បព្វបុរសដូនតាដែលបានបន្សល់ទុកមានចំនួន18កន្លែងដែលស្ពានបុរាណ7កន្លែងទួលប្រាសាទ80កន្លែងនិងស្រះបុរាណមានប្រមាណជា14កន្លែងក្នុងចំណោមប្រាសាទបុរាណទាំងអស់គឺមានប្រាសាទបុរាណព្រំកិលនិងប្រាសាទតាមន់ជាដើមហើយក៏ជាប្រាសាទក្នុងចំណោម ប្រាសាទដតីទៀតដែលតាក់ទាញភ្ញៀវទេសចរច្រើនជាងគេដោយសារតែខេត្តនេះមានព្រំប្រទល់ជាប់នឹងប្រទេសថៃនិងមានសេដ្ឋកិច្ចឆ្លងកាត់នោះទើបបណ្ដាលឲ្យប្រជាពលរដ្ឋយុវជនពេញកម្លាំងនិងពុំមានលទ្ធភាពបន្តការសិក្សានៅមហាវិទ្យាល័យក្នុងទីក្រុងភ្នំពេញភាគច្រើនបានចំណាកស្រុកទៅធ្វើជាកម្មករនៅក្នុងប្រទេសថៃបើទោះជាពួកគេប្រឈមនឹងបញ្ហា គ្រោះថ្នាក់ផ្សេងៗដូចជាការចាប់បញ្ជូនត្រឡប់មកវិញក៏ដូចជារងគ្រោះត្រូវបានស្លាប់ឬក៏ជាប់ពន្ធនាគារយ៉ាងណាក៏ដោយក៏ពួកគេព្យាយាមទៅកាន់ប្រទេសនោះផងដែរ ដោយសារពីមួយថ្ងៃទៅមួយថ្ងៃការចំណាក់ស្រុករបស់យុវជនកាន់តែកើនឡើងក្រុមយុវជនមកពីខេត្តឧដុង្គមានជ័យក៏បានបង្កើតសមាគមនិស្សិតក្រីក្រខេត្តឧដុង្គមានជ័យឡើងវិញក្នុងគោលបំណងជួយសម្រួលដល់យុវជនក្នុងខេត្តនេះឲ្យបានមកស្នាក់នៅដើម្បីបំពេញវិជ្ជាបន្ថែមក្នុងទីក្រុងភ្នំពេញលោកអិនសដាអតីតប្រធានសមាគមនិស្សិតខេត្តឧដុង្គមានជ័យបានមានប្រសាសន៍ថាសមាគមខេត្តឧដុង្គមានជ័យបានបង្កើតឡើងតាំងពីទសវត្សរ៍ឆ្នាំ 60
ពីព័ន្ធប្រាំមួយសមាគមនេះក៏បានបង្កើតឡើងវិញដោយមានលោកខូដារ៉ារិទ្ធនិងលោកតាល់អិនសូដារួមទាំងនិស្សិតជាច្រើនទៀតនៅឆ្នាំ2007សមាគមក៏បានចាប់ផ្ដើមដំណើរការដោយមានការឧបត្ថម្ភពីលោកមានកបអតីតស្ថាបនិករបស់សមាគមនេះទូសវត្សឆ្នាំ60លោកផៃភៀបរស់នៅប្រទេសបារាំងដែលពួកគាត់បានជួយឧបត្ថម្ភថវិកាដល់សមាគមរយៈពេល4ឆ្នាំផងដែរជាងនេះទៅទៀតដោយសារតែមានការខ្វះខាតលោកខូដារ៉ារិទ្ធក៏បានផ្ដល់ផ្ទះសម្រាប់សម
ហើយនិស្សិតក្រីក្រដែលមកពីខេត្តឧត្តរមានជ័យក៏កាន់តែកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំដូច្នេះហើយសមាគមមានគម្រោងចង់ពង្រីកអគារបន្ថែមដើម្បីជួយសម្រួលដល់ការស្នាក់នៅរបស់និស្សិតចំនួនក្រោយៗទៀតព្រោះថាប្រជាពលរដ្ឋនៅក្នុងខេត្តឧត្តរមានជ័យគាត់មានការយល់ដឹងនិងស្គាល់ពីសមាគមច្រើនហើយពួកគាត់ក៏មានបំណងចង់ឲ្យកូនៗរបស់ពួកគាត់បន្តការសិក្សានៅទីក្រុងភ្នំពេញផងដែរកញ្ញាបានបន្ថែមទៀតថាគម្រោងនេះត្រូវ
cứ từ tầng 4 mét, bắt đầu tập 6 mét, đầu miên bằng tục tập 2, tiết bài mùi, nơi xa gần lại để xin nữ, tại bằng tích bằng tuổi bằng nọt. Miên tiết tầm hôm đặt 6 mét, còn được 4 mét, bằng tay vì khăn chia bằng tục, nhưng ở đây anh quay tầng ọc nha ba này, ở đây anh quay thư cá cao tê. Với bất chí chính yên mình tên, tầm hôm bằng năng cứ bật kết tập, bằng tục tập 2, tiết bài mùi, hay xa gần lại tầm tích xâm rạp xâm rạ. Các nhà bắn thang tiết thả, bà chạy bắn đi sắt đai cầm bông xin nạn nữ miên chùm nguồn một phần nẻ. Chỉ nữ tử tiết nơi đặt đầu vào xá cứ miên ca lịch trịp chỉ hai thử ở bụ kế, bị bác không ca xin nạn nữ.
កញ្ញាម៉ានីតាជាគណៈនាយកនៅក្នុងសមាគមហើយក៏ជានិស្សិតឆ្នាំទី4នៃវិទ្យាស្ថានជាតិគ្រប់គ្រងបានរៀបរាប់ពីទុកលំបាករបស់នាងដែលជាកូនកសិករម្ដាយជាស្ត្រីមេម៉ាយនិងមានបងប្អូនច្រើនម្ដាយនាងពុំមានលទ្ធភាពគ្រប់គ្រាន់ដើម្បីផ្គត់ផ្គង់ឲ្យនាងបន្តការសិក្សានៅមហាវិទ្យាល័យនោះប៉ុន្តែដោយសារតែនាងបានស្គាល់សមាគមនិស្សិតខេត្តឧត្តរមានជ័យនាងក៏បានមកស្នាក់នៅសមាគមដោយបង់ចូលបដិភាក្នុងមួយខែ10ម៉
ខ្ញុំមានការនោះឈឺរលាកពោះវៀនដោយសារខ្ញុំអត់សូវបានញ៉ាំបាយច្រើនទៀតទេហើយជាទូទៅខ្ញុំចូលចិត្តញ៉ាំតែហឹរៗខ្លាំងពេលដែលខ្ញុំកំពុងតែហេវខ្លាំងខ្ញុំក៏ញ៉ាំតែខ្លាំងធ្វើឲ្យពោះវៀនរលាក កញ្ញាបានបន្តទីថានៅពេលដែលកញ្ញាបញ្ចប់ការសិក្សាថ្នាក់មហាវិទ្យាល័យកញ្ញានឹងយកចំណេះជំនាញរបស់នាងទៅជួយអភិវឌ្ឍភូមិស្រុករបស់នាងនៅខេត្តឧត្តរមានជ័យផងដែរសូមបញ្ជាក់ជូនថានៅក្នុងប្រទេសកម្ពុជានិស្សិតក្រីក្រមកពីតាមបណ្ដាខេត្តបន្តសិក្សាក្នុងទីក្រុងភ្នំពេញមួយឆ្នាំមួយឆ្នាំមានចំនួនកើនឡើងរាប់ម៉ឺននាក់ក៏ប៉ុន្តែពុំសូវមានការលើកទឹកចិត្ត ពីរដ្ឋាភិបាលដើម្បីទទួលការស្នាក់នៅឲ្យបានត្រឹមត្រូវឡើយផ្ទុយពីនិស្សិតដែលចូលជាសមាជិករបស់គណៈបកប្រជាជនដែលស្ថិតក្រោមការគ្រប់គ្រងរបស់បកនោះពួកគេបានត្រូវរៀបចំនិងមានការគាំពៀរបានយ៉ាងល្អកត្តាទាំងនោះហើយទើបបណ្ដាលឲ្យយុវជនភាគច្រើនដែលក្រីក្របោះបង់ការសិក្សានៅថ្នាក់មហាវិទ្យាល័យទាំងបង្ខំបន្ទាប់ពីពួកគេមិនអាចតស៊ូបន្តបានចា៎នាងខ្ញុំសវណ្ណភូមិវិទ្យុខ្មែរពិភពលោក ចាននាងខ្ញុំសូមថ្លែងអំណរគុណដល់លោកអ៊ុំនួនសុខវាងដែលបានផ្ដល់ប្រាក់លើកទឹកចិត្តដល់នាងខ្ញុំចំនួន20,000 ដុល្លារតាមរយៈលោកមាសវណ្ធាចាននាងខ្ញុំសវណ្ណភូមិក៏សូមថ្លែងអំណរគុណដល់លោកអ៊ុំឲ្យមានសុខភាពល្អសម្រាប់រាល់ភារកិច្ចទាំងឡាយដែលលោកបានបំពេញចាជាងនេះទៅទៀតនាងខ្ញុំក៏ជំនួសឲ្យវិទ្យុខ្មែរពិភពលោកសូមថ្លែងអំណរគុណដល់លោកអ៊ុំក៏ដូចជាបងប្អូនជនរួមជាតិខ្មែរទាំងអស់ដែលតែងតែជួយឧប
ដំណើរការបានរហូតដល់ពេលបច្ចុប្បន្ននេះផងដែរចានាងខ្ញុំសុវណ្ណភូមិសូមអរគុណបងប្អូនរួមជាតិជាទីគោរពរាប់អាននេតិខ្មែរក្រោកឡើងបានវិលមកជួបបងប្អូនសាជាថ្មីតាមការកំណត់ពីសប្តាហ៍មុនប្រមាណលើកយកទង្វើដ៏ថោកទាបនៃសភាដំណើររាជ65រូបនៃគណៈបពាជិជនឬគណៈបកក្បាលយួនខ្លួនខ្មែរមកបង្ហាញបងប្អូនរួមជាតិឲ្យបានដឹង នឹងបានឃើញថាពួកតំណាងរាស្ត្រខាងគណៈបពាជិជនទាំងអស់ដែលធ្វើការក្នុងរដ្ឋសភាខ្មែរសពថ្ងៃនេះពិតជាប្រមាណបំរើប្រយោជន៍ដល់ប្រជាពលរដ្ឋខ្មែរនិងកម្ពុជារបស់យើងនោះទេដោយបងប្អូនបានដឹងហើយថាតំណាងរាស្ត្រជាអង្គការរដ្ឋផ្នែកនីតិបញ្ញត្តិបញ្ជាទៅលើរដ្ឋាភិបាលឬអាចហៅ រដ្ឋមន្ត្រីមកសួរបើឃើញថារដ្ឋមន្ត្រីណាមួយបានប្រព្រឹត្តនៅអំពើពុករលួយឬធ្វើកំហុសដោយប្រការណាមួយនោះតែយើងស្ដាយចាប់ពីអង្គការសហប្រជាជាតិបានជួយរៀបចំការបោះឆ្នោតត្រឹមត្រូវពីឆ្នាំ1949កម្ពុជាមានលទ្ធភាពអាចកសាងប្រទេសឲ្យបានទៅជាប្រទេសឯករាជ្យមួយដ៏ត្រចះត្រចង់ព្រោះកម្ពុជាមានច្បាប់ ដែលអង្គការសហប្រជាជាតិបានជួយរៀបចំសម្រាប់ឲ្យកម្ពុជាអាចដើរនៅខ្លួនឯងរួចមានចែងនៅក្នុងមាត្រា1ថាកម្ពុជាតាមឯកសារនេះសន្យាយ៉ាងឧឡារិកថានឹងថែរក្សានិងការពារអធិបតេយ្យភាពឯករាជ្យភាពបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតនិងឯកភាពជាតិរបស់ខ្លួនអព្យាក្រឹតភាព អាចិន្ត្រ័យរបស់កម្ពុជានឹងត្រូវប្រកាសហើយនឹងចារិតទុកនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាដែលនឹងត្រូវអនុម័តក្រោយពីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនេះជាខ្លឹមសារនៃសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសដែលមានប្រទេស 18រួមនឹងអង្គការសហប្រជាជាតិត្រូវជាដល់9ហត្ថលេខីដែលបានជួយរំដោះកម្ពុជាឲ្យរួចពីអាណានិគមនិយមយួន ក្នុងមេត្រា1នេះក៏បញ្ជាក់យ៉ាងច្បាស់ថាមេត្រានៅក្នុងសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសនេះក៏មានចារិត
នៅក្នុងច្បាប់រដ្ឋធម្មនុញ្ញកម្ពុជាផងដែរថាកម្ពុជាជាប្រទេសឯករាជ្យដែលមានមាត្រា 55 បញ្ជាក់ថាសន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយណាដែលមិនស្របនឹងឯករាជ្យអធិបតេយ្យបូរណភាពទឹកដីអព្យាក្រឹតភាពនិងឯកភាពរបស់ជាតិរបស់ប្រជាជាតិកម្ពុជាត្រូវលុបចោលដូច្នេះបានសេចក្តីថារដ្ឋ ថាពិបាលកម្ពុជាមិនបានអនុវត្តតាមសន្ធិសញ្ញាសន្តិភាពក្រុងប៉ារីសថ្ងៃ28តុលា1993ផងនិងមិនគោរពតាមច្បាប់រដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាឆ្នាំ1993ឥឡូវនេះយើងពិចារណានិងដេញដោលថាអ្នកណាដែលទទួលខុសត្រូវមិនគោរពតាមសន្ធិសញ្ញាក្រុងប៉ារីសនិង មិនគោរពតាមច្បាប់រដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជានេះក្នុងអាណត្តិទី1សម្តេចក្រមព្រះនរោត្តមរណរដ្ឋជានាយករដ្ឋមន្ត្រីទី1និងរាជឆានហ៊ុនសែនជានាយករដ្ឋមន្ត្រីទី2ដូច្នេះនៅទាំងពីរនេះមានកំហុសដូចគ្នាព្រោះអ្នកទាំងពីរនេះជាអ្នកទទួលភារៈដឹកនាំរដ្ឋមានការតបតកិច្ចប្តឹងលុបសន្ធិសញ្ញាដែលកម្ពុជាធ្វើជាមួយយួនកាលពីនៅក្រោម ការគ្រប់គ្រងរបស់យួនពីឆ្នាំ1982 1983និង1985ចំពោះដេរីឆានហ៊ុនសែនមិនត្រឹមតែមិនលុបគេបែរជាព្រមធ្វើសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ជាមួយយួនគឺធ្វើឲ្យសន្ធិសញ្ញាដែលខុសច្បាប់វិលជាត្រឹមត្រូវទៅវិញនេះជាកំហុសមួយដ៏ធ្ងន់ដែលប្រជាពលរដ្ឋខ្មែរមិនអាចអនុគ្រោះបានដាច់ខាត ហើយប្រជាពលរដ្ឋខ្មែរអាចចាត់ទុកដេរីឆានហ៊ុនសែននេះជាជនក្បត់ជាតិនិងចារឹកទុកនៅក្នុងទំព័រប្រវត្តិសាស្ត្រថែមទៀតរឿងជូរចត់របស់ដេរីឆានហ៊ុនសែនដែលបានបំភ្លេចបំផ្លាញមេដាកម្ពុជាមាននៅច្រើនជាអណ័យរាប់មិនអស់ទេតែពេលនេះយើងលើកយកទៅករណីមួយដែលបង្ហាញថាដេរីឆានហ៊ុនសែននេះជាបុគ្គលដែលប្រើគ្រប់កលល្បិច ធ្វើយ៉ាងណាឲ្យទៅបានអំណាចប្រមូលផ្ដុំមកលើខ្លួនគេគ្រួសារគេនិងបពពួករបស់គេតែប៉ុណ្ណោះហើយការដែលដេរីឆាននេះធ្វើគឺគេប្រើគ្រួអក្រមតំណាងរាស្ត្រដែលមានក្បាលយួនខ្លួនខ្មែរឲ្យធ្វើវិសោធនកម្មកែច្បាប់ដែលមានរួចហើយដើម្បីតម្រូវទៅតាមតម្រូវការដែលដេរីឆានចង់បានយើង នឹកឃើញថានៅក្នុងអាណត្តិទី4គណៈបពាជិជនឬគណៈបពយួនមានតំណាងរាស្ត្ររហូតដល់90អាសនៈគឺនៅពេលនោះហើយដែលដេរីឆានហ៊ុនសែនបានឲ្យតំណាងរាស្ត្រក្បាលយួនខ្លួនខ្មែររបស់គេកែច្បាប់ភូមិបាលដែលមានកំណត់អាចចែកដីសម្បត្តិសេដ្ឋកិច្ចបានត្រឹមតែ10,000ហិកតានោះ បានប្រែក្លាយជាដីសម្បត្តិរាប់សែនហិកតាទៅវិញដូច្នេះទើបយើងឃើញនៅក្នុងអាណត្តិទី4ដេរីឆានហ៊ុនសែនប្រគល់ដីសម្បត្តិសេដ្ឋកិច្ចទៅឲ្យក្រុមហ៊ុនយួនវៀតណាមរ៉ាប៊ឺក្រុបក្រុមហ៊ុនបិញភឿក្រុមហ៊ុនស៊ីអសីខេក្រុមហ៊ុនតាន់បៀនឡាមានទំហំដីរាប់សែនហិកតា រឿងបំពេញបំណងក្នុងការប្រមូលយកប្រយោជន៍ផ្ទាល់ខ្លួននិងបពួកគេនេះដេរីឆានហ៊ុនសែនធ្វើដោយគ្មានការអៀនខ្មាស់ទាល់តែសោះរឿងកែច្បាប់ដីភូមិបាលពីមើលនៃតាមកជារាប់សែនរាប់លានហិកតានោះក៏មិនខុសនៅក្នុងពេលនេះដែរគឺដើម្បីដណ្ដើមអំណាចពីគណៈបកសង្គ្រោះជាតិដេរីឆានហ៊ុនសែនបានប្រើល្បិចដដែល គឺដេរីឆាននេះប្រើក្រុមតំណាងរាស្ត្ររបស់គេឲ្យធ្វើវិសោធនកម្មច្បាប់ស្ដីអំពីគណៈបកនយោបាយដើម្បីបិទច្រកកុំឲ្យលោកសំរង្ស៊ីធ្វើប្រធានគណៈបកសង្គ្រោះជាតិបានតទៅទៀតនិងរោគលេះដើម្បីកំទេចគណៈបកនេះតែម្ដងរួមនិងល្បិចដ៏ថោកទាបនេះដើម្បីយកឈ្នះលើគណៈបកសង្គ្រោះជាតិនិង បាក់ដតេទៀតដេរីឆានហ៊ុនសែនតាំងតែរោគវិធីគម្រាមប្រជាពលរដ្ឋខ្មែរឲ្យខ្លាចសង្គ្រាមសូមស្ដាប់សម្ដីដេរីឆាននេះមើលដោយតម្លៃណាក៏ដោយអ្នកត្រូវយល់ឲ្យបានថាសន្តិភាពនេះពិបាករកណាស់សម្រមរោបានប្រើមនុស្សរត់
ជាតិគ្មានអាវុធធ្វើសង្គ្រាមទេអ្នកដែលមានអាវុធគឺដេរីឆានហ៊ុនសែនអ៊ីចឹងបានសេចក្តីថាសម្ដីរបស់ដេរីឆាននេះជាសម្ដីគំរាមសព្វសាតម្ដងនេះមិនមែនដូចឆ្នាំ2013នោះទេប្រជាពលរដ្ឋខ្មែរភ្លឺស្វាងឈប់ចាញ់បោកដេរីឆានឯងទៀតហើយយើងមានជំនឿថារាជខ្មែរដល់កហើយ ដេរីឆានឯងនឹងវិនិច្ឆ័យមិនខានពីខ្ញុំបាទជាតិថងសាវិទ្យុខ្មែរពិភពលោករៀបរៀងជូនបងប្អូនស្ដាប់ពីរដ្ឋមីនីសូតាសហរដ្ឋអាមេរិកដោយសេចក្តីគោរពរាប់អាននិងស្រឡាញ់ដ៏ស្មោះសូមអរគុណនិងសូមជម្រាបលា